រថយន្តលាយបេតុងរបស់សៀមមួយគ្រឿងធ្លាក់ពីលើស្ពានកម្ពស់10ម៉ែត្រផ្ទុះខ្ទេចខ្ទីគ្មានសល់។ ជំរាបសួរបងប្អូនជនរួមជាតិខ្ញុំបាទមានព័ត៌មានថ្មីនិយាយអំពីក្រសួងកម្ពុជាកំពុងរកយុទ្ធធិធម៌មកឲ្យកម្ពុជា ដោយឡានលាយបេតុងមួយគ្រឿងជួបគ្រោះថ្នាក់ចរាចរណ៍ធ្លាក់ពីលើស្ពានកម្ពស់10ម៉ែត្រផ្ទុះផ្អើលពេញប្រទេសសៀមប៉ុន្តែកុំភ្លេចជួយចុច like ចុច comment និងចុច subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗនៅពេលក្រោយបន្តបន្ទាប់។ ដោយរឿងនេះកើតឡើងនៅថ្ងៃទី3ខែមេសាឆ្នាំ2026វេលាម៉ោងប្រហែលម៉ោង14:50ទៅ15:28នាទីរសៀលនៅលើផ្លូវបាងណាត្រាត Highway ផ្លូវទេផារ៉ាត់ខាងជើងទៅខាងកើតឈុនបូរី bound ក្នុងតំបន់សមុទ្រប្រាកាន់ប្រទេសថៃ បានកើតមានឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយ។ រថយន្តលាយបេតុង Cement Mixer Truck ម៉ាក Hino ពណ៌សក្រហម ដែលជារថយន្ត10កង់និងមានការចុះឈ្មោះនៃប្រទេសថៃ កំពុងធ្វើដំណើរលើស្ពានបត់ត្រឡប់ក្រោយ U-turn Bridge ដែលមានរាងដូចជាសេះឬស្ពានខ្ពស់លើផ្លូវធំ ស្រាប់តែរថយន្តនេះបានបាត់បង់ការគ្រប់គ្រង រួចបើកវែងឆ្លងចូលតែបុកនឹងរបងការពារផ្លូវនៅគែមស្ពាន។ របងនោះត្រូវបានបំផ្ទុះខូចខាតធ្ងន់ធ្ងរហើយរថយន្តបេតុងទាំងមូលបានធ្លាក់ចុះពីលើស្ពានមកក្រោមដោយផ្ទាល់។ នៅពេលធ្លាក់មកដល់ផ្លូវខាងក្រោមរថយន្តបេតុងបានបែកខ្ទេចខ្ទៀងកង់របស់វាបានហក់ចេញធុងបេតុងពណ៌ក្រហមសដែលជាផ្នែកធំនៃរថយន្តបានបែកហែកនិងធ្លាក់មកជាប់នឹងសាកសពរថយន្តដែលខូចខាតយ៉ាងធ្ងន់ធ្ងរ។ រូបភាពពីកន្លែងកើតហេតុបង្ហាញឲ្យឃើញថារថយន្តបេតុងបានក្បាលចុះក្រោមនិងស្ថិតនៅក្បែររបងស្ពានខាងក្រោមដោយមានធូលីនិងបំណែកឧបទ្ទវហេតុនេះបានប៉ះពាល់ដល់រថយន្តឯកជនមួយគ្រឿងដែលជារថយន្តពណ៌ក្រហមម៉ាក Toyota Yaris ដែលកំពុងធ្វើដំណើរលើលានខាងឆ្វេងនៃផ្លូវ។ បំណែករបស់រថយន្តបេតុងរួមទាំងធុងបេតុងខ្លះបានធ្លាក់មកលើរថយន្តក្រហមនេះធ្វើឲ្យផ្នែកខាងមុខរបស់រថយន្តក្រហមខូចខាតធ្ងន់ធ្ងររួមទាំងកញ្ចក់និងគ្រោងរថយន្តត្រូវបានបំផ្ទុះ។ ទោះយ៉ាងណាអ្នកបើកបររថយន្តក្រហមមិនបានរងរបួសធ្ងន់ធ្ងរនោះទេគាត់បានប្រាប់អ្នកស៊ើបអង្កេតនៅកន្លែងកើតហេតុថាគាត់បានឃើញអ្វីមួយធ្លាក់មកពីលើមុនពេលរថយន្តបេតុងបានធ្លាក់មកដល់ផ្លូវខាងមុខគាត់។ អ្នកបើកបររថយន្តបេតុងដែលមានអាយុ61ឆ្នាំបានរងរបួសធ្ងន់ធ្ងរគាត់ត្រូវបានជួយសង្គ្រោះដោយក្រុមសង្គ្រោះបន្ទាន់និងផ្ដល់ការព្យាបាលដំបូងនៅកន្លែងកើតហេតុមុននឹងត្រូវបានបញ្ជូនទៅមន្ទីរពេទ្យបាំងបូដើម្បីព្យាបាលបន្ត។ រហូតមកដល់ពេលនេះស្ថានភាពសុខភាពរបស់គាត់នៅតែស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរ។ ឧបទ្ទវហេតុនេះបានបណ្ដាលឲ្យមានការកកស្ទះចរាចរណ៍យ៉ាងខ្លាំងនៅលើផ្លូវបាងណាត្រាត Highway ព្រោះរថយន្តបេតុងតែខូចខាតបានបិទស្ទាក់លើពីរផ្លូវនៃផ្លូវធំត្រូវបានចាត់តាំងឲ្យចូលមកគ្រប់គ្រងស្ថានភាពនិងជួយសម្រួលចរាចរណ៍។ រូបភាពពីកន្លែងកើតហេតុបង្ហាញឲ្យឃើញពីកម្រិតនៃការខូចខាតដ៏ធំធេងរួមទាំងបំណែករថយន្តធូលីនិងស្នាមប្រែកនៅលើផ្លូវ។ បច្ចុប្បន្នអាជ្ញាធរថៃកំពុងស៊ើបអង្កេតមូលហេតុច្បាស់លាស់នៃឧបទ្ទវហេតុនេះរួមទាំងការពិនិត្យលើស្ថានភាពរថយន្តល្បឿនបើកបរនិងកត្តាផ្សេងទៀតដូចជាលក្ខខណ្ឌផ្លូវឬកត្តាមនុស្ស។ ឧបទ្ទវហេតុបែបនេះបានរំលឹកឲ្យឃើញពីគ្រោះថ្នាក់ដែលអាចកើតមានលើស្ពានខ្ពស់ៗនិងសារៈសំខាន់នៃការបើកបរដោយប្រុងប្រយ័ត្នពិសេសសម្រាប់រថយន្តធំៗដែលដឹកបន្ទុកធ្ងន់។ កងកម្លាំងថៃនាំពលរដ្ឋខ្លួនទៅផ្ទៀងផ្ទាត់ទទួលយកដីនៅភូមិជោគជ័យនិងបន្តរាយបន្លាលួសនៅច្រកអូស្មាច់កម្ពុជាប្រកាសតវ៉ាដូចលើកមុនៗ។ រាជធានីភ្នំពេញក្រសួងការបរទេសកម្ពុជាបានប្រកាសថាយោធានិងមន្ត្រីថៃនៅតែបន្តសកម្មភាពរំលោភលើអធិបតេយ្យភាពកម្ពុជាដោយនាំពលរដ្ឋខ្លួនទៅផ្ទៀងផ្ទាត់ដើម្បីទទួលកម្មសិទ្ធិដីធ្លីនៅភូមិជោគជ័យហើយបន្តទៅរាយបន្លាលួសបន្ថែមនៅច្រកអូស្មាច់ខេត្តបន្ទាយមានជ័យ។ លោកឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសលោកឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសចេញនៅយប់ថ្ងៃទី3មេសាឆ្នាំ2026បានបញ្ជាក់ថា នៅចន្លោះថ្ងៃទី31មិនិនាដល់ថ្ងៃទី2មេសាឆ្នាំ2026កងកម្លាំងបូព៌ាថៃបានដឹកនាំពលរដ្ឋថៃមួយក្រុមធ្វើសកម្មភាពផ្ទៀងផ្ទាត់កម្មសិទ្ធិដីធ្លីតាមបណ្ដោយព្រំដែនចន្លោះបង្គោលព្រំដែនលេខ45និង47នៅតំបន់ភូមិជោគជ័យខេត្តបន្ទាយមានជ័យ។ ក្រសួងចាត់ទុកសកម្មភាពនាំពលរដ្ឋខ្លួននឹងទៅមើលដីនៅភូមិជោគជ័យនេះគឺជាការប៉នប៉ងខុសច្បាប់របស់ថៃដើម្បីបង្កើតការកាន់កាប់លើដីជាក់ស្ដែងនិងការសម្រេចទុកជាមុននៃលទ្ធផលនៃការងារកំណត់ខណ្ឌសីមាព្រំដែនដែលកំពុងអនុវត្តដោយគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC នៃប្រទេសទាំងពីរ។ កងកម្លាំងថៃនាំពលរដ្ឋខ្លួនទៅផ្ទៀងផ្ទាត់ដីនៅភូមិជោគជ័យរូបភាពកងទ័ពថៃ។ កងកម្លាំងថៃនាំពលរដ្ឋខ្លួនទៅផ្ទៀងផ្ទាត់ដីនៅភូមិជោគជ័យរូបភាពកងទ័ពថៃ។ ដោយឡែកនៅថ្ងៃទី2មេសាឆ្នាំ2026ក្រសួងអះអាងថាកងកម្លាំងទ័ពថៃប្រមាណ70នាក់អាមដោយរថពាសដែកចំនួន2គ្រឿងត្រូវបានដាក់ពង្រាយនៅច្រកទ្វារអន្តរជាតិអូស្មាច់ក្រុងសំរោងខេត្តឧត្តរមានជ័យប្រទេសកម្ពុជាដោយពួកគេបានបន្តដាក់ពង្រាយលុះបន្លាបន្ថែម។ នៅថ្ងៃនោះដដែលកងកម្លាំងប្រដាប់អាវុធថៃបានដាក់ពង្រាយគ្រឿងចក្រធ្វើសកម្មភាពឈូសឆាយដីនៅជិតបង្គោលព្រំដែនលេខ2ក្នុងស្រុកអន្លង់វែងខេត្តឧត្តរមានជ័យ។ ក្រសួងតវ៉ាយ៉ាងដាច់ខាតទៅនឹងសកម្មភាពទាំងនេះនឹងមិនអាចចាត់ទុកថាជាការប្រការពារខ្លួនទេហើយក៏មិនអាចចាត់ទុកថាជាការអនុវត្តតាមសេចក្តីប្រកាសរួមនៃកិច្ចប្រជុំពិសេសលើកទី3របស់គណៈកម្មការព្រំដែនទូទៅ JBC នៃប្រទេសទាំងពីរ។ កងកម្លាំងទ័ពថៃប្រមាណ70នាក់អាមដោយរថពាសដែកចំនួន2គ្រឿងដាក់ពង្រាយនៅច្រកទ្វារអន្តរជាតិអូស្មាច់ក្រុងសំរោងខេត្តឧត្តរមានជ័យរូបភាពបណ្ដាញសង្គម។ កងកម្លាំងទ័ពថៃប្រមាណ70នាក់អាមដោយរថពាសដែកចំនួន2គ្រឿងដាក់ពង្រាយនៅច្រកទ្វារអន្តរជាតិអូស្មាច់ក្រុងសំរោងខេត្តឧត្តរមានជ័យរូបភាពបណ្ដាញសង្គម។ ក្រសួងគូបញ្ជាក់ថាសកម្មភាពទាំងនោះគឺផ្ទុយយ៉ាងច្បាស់ទៅនឹងវិធានការបន្ថយភាពតានតឹងដែលចែងក្នុងសេចក្តីប្រកាសរួមនាថ្ងៃទី27ខែធ្នូឆ្នាំ2025ព្រមទាំងកាតព្វកិច្ចនិងការបដិញ្ញារបស់ថៃក្រោមកិច្ចព្រមព្រៀងនានាដែលមានស្រាប់រវាងប្រទេសទាំងពីរ។ ក្រសួងអះអាងថារាជរដ្ឋាភិបាលកម្ពុជាមិនទទួលស្គាល់ឬទទួលយកខ្សែបន្ទាត់ព្រំដែនឬការទាមទារដែនដីណាមួយដែលថៃបានប្រកាសដោយឯកតោភាពឡើយ។ កម្ពុជាមានឯកសារប្រវត្តិសាស្ត្រនិងភស្តុតាងច្បាស់លាស់ដែលបញ្ជាក់ថាដីទាំងនោះគឺជាដីកម្ពុជាហើយកម្ពុជានឹងប្រកាសអធិបតេយ្យរបស់ខ្លួនរហូតដល់ចុងបំផុត។ ប្រជាជនកម្ពុជាទាំងអស់គ្នាត្រូវតែបង្ហាញកម្លាំងសាមគ្គីនិងគាំទ្ររាជរដ្ឋាភិបាលក្នុងការប្រឆាំងនឹងសកម្មភាពនេះ។ សកម្មភាពរបស់ថៃនេះមិនត្រឹមតែរំលោភព្រំដែនប៉ុណ្ណោះទេប៉ុន្តែវាក៏បង្កើនភាពតានតឹងនៅតាមព្រំដែនទាំងមូលដែលអាចប៉ះពាល់ដល់សន្តិភាពនិងស្ថិរភាពក្នុងទីតំបន់។ កម្ពុជាជាប្រទេសដែលស្រឡាញ់សន្តិភាពប៉ុន្តែមិនដែលខ្សោយក្នុងការប្រកាសទឹកដីខ្លួនឡើយ។ រាជរដ្ឋាភិបាលកម្ពុជាបានអំពាវនាវដល់អន្តរជាតិនិងអង្គការសហប្រជាជាតិចាត់វិធានការដើម្បីបញ្ឈប់សកម្មភាពរំលោភនេះមុនពេលវាកាន់តែធ្ងន់ធ្ងរ។ ប្រជាជនកម្ពុជាត្រូវតែប្រុងប្រយ័ត្នប្រយែងនិងផ្ដល់ព័ត៌មានត្រឹមត្រូវដើម្បីការពារទឹកដីរួមគ្នា។ សកម្មភាពរបស់ថៃនេះគឺជាការបង្ហាញពីការមិនគោរពច្បាប់និងការប៉នប៉ងបំផ្លាញសន្តិភាពដែលកម្ពុជាមិនអាចអត់ឱនឡើយ។ កម្ពុជានឹងបន្តការពារនិងប្រឆាំងដោយសន្តិវិធីប៉ុន្តែខ្លាំងក្លានិងដាច់ខាត។ នេះគឺជាការប្រកាសថាទឹកដីកម្ពុជាគឺជាទឹកដីដ៏ពិស័យដែលយើងទាំងអស់គ្នាត្រូវតែការពារជាមួយគ្នារហូតដល់ឈាមតែមួយដំបក។ រាជរដ្ឋាភិបាលកម្ពុជាសូមឲ្យប្រជាជនទាំងអស់រក្សាភាពស្ងប់ស្ងាត់ប៉ុន្តែត្រៀមខ្លួនជានិច្ចនៅពេលដែលមានការគំរាមកំហែងបែបនេះ។ សូមឲ្យថៃឈប់ធ្វើសកម្មភាពរំលោភនេះភ្លាមព្រោះវាមិនល្អសម្រាប់ទំនាក់ទំនងរវាងប្រទេសទាំងពីរនិងមិនល្អសម្រាប់សន្តិភាពក្នុងទីតំបន់ឡើយ។